Cambodia's Got Talent មានធម្មបលជំរុញដល់ខ្លាំងក្លាពីគូជុល Cambodia អាយុ8ឆ្នាំគឺថាគួរក្បាលល្អហើយសង្ឃឹមថាក្មួយនៅថ្ងៃអនាគតប្រហែលជាបណ្ឌិតបញ្ញវន្តបាទអញ្ចឹងសូមកោតសរសើរពីបេះដូង I love you ពីថ្ងៃសៅរ៍សប្តាហ៍មុនកម្មវិធីបង្ហាញសមត្ថភាពទេពកោសល្យលំដាប់ពិភពលោក Cambodia's Got Talent រដូវកាលថ្មីរដូវកាលទី3បានចាប់ផ្តើមមានអ្នកមានសមត្ថភាពទេពកោសល្យផ្នែកផ្លៃវិទ្យាជាច្រើនរូបបានមកចូលរួមបង្ហាញសមត្ថភាពទេពកោសល្យនៅពីមុខគណៈកម្មការទាំង4រូបដែលសុទ្ធតែជាកំពូលគណៈកម្មការពេញនៃបទពិសោធន៍គឺ Super Judge កុយ Super Judge ក្រុម Super Judge សូគីនិង Super Judge អ៊ីវ៉ូវាចែកក៏ឌីសិនសប្តាហ៍ទី1គ្រប់យ៉ាងដែលកើតឡើងពិតជាគួរឲ្យចាប់អារម្មណ៍ជាពន់ពេកគ្រប់សកម្មភាពនៃការប្រឡងប្រជែងគឺពិតជាធ្វើឲ្យទស្សនិកជនពេញចិត្តយ៉ាងខ្លាំងឥឡូវនេះកម្មវិធីបង្ហាញសមត្ថភាពទេពកោសល្យលំដាប់ពិភពលោក Cambodia's Got Talent កំពុងបន្តនៅក្នុងវគ្គចែកក៏ឌីសិនសប្តាហ៍ទី2មានធម្មពលជំរុញដល់ខ្លាំងក្លាពីកោជុលថ្មីវីតាមីនពណ៌ជំរុញស្មារតីខ្លាំងក្លាសូមស្វាគមន៍មកកាន់កម្មវិធី Cambodia's Got Talent រដូវកាលទី3វគ្គចែក Edition សប្តាហ៍ថ្មីប្រិយមិត្តទស្សនិកជនជាច្រើនសប្តាហ៍នេះបងប្អូនបានឃើញហើយអំពីការបង្ហាញសមត្ថភាពទេពកោសល្យចម្រុះផ្លែផ្លែផ្សេងពីគ្នាតាមរយៈបញ្ញាជនបញ្ញាត្រីឆ្នើមនៅក្នុងកម្មវិធី Cambodia's Got Talent រដូវកាលទី3ខ្ញុំបាទពិតជាសូមសរសើរមែនទែនសម្រាប់ការបង្ហាញសមត្ថភាពទេពកោសល្យរបស់ពួកគាត់ដែលក្លាហានហ៊ានបង្ហាញសមត្ថភាពហ៊ានបញ្ចេញទេពកោសល្យរបស់ខ្លួនដ៏អស្ចារ្យបើសិនជាពួកគាត់មិនក្លាហានទេយើងអាចបានឃើញនៅសមត្ថភាពទេពកោសល្យដ៏ផ្លែផ្លែរបស់ពួកគាត់ទេជាការប៉ុណ្ណាហើយភាពក្លាហានទាំងអស់នេះហើយដែលជំរុញឲ្យបេក្ខជនបេក្ខនារីរបស់យើងសម្រេចចិត្តដ៏ត្រឹមត្រូវចូលរួមជាមួយនឹងកម្មវិធីដ៏អស្ចារ្យលំដាប់ពិភពលោកដើម្បីឈ្មោះទៅរកភាពជោគជ័យរបស់ពួកគាត់ហើយភាពជោគជ័យរបស់ពួកគាត់អាចសម្រេចទៅបានដោយសារតែមានធម្មពលជំរុញដ៏ខ្លាំងក្លាពីកូជុលមានជាច្រើនរូបមានទាំងបេក្ខជនមានទាំងអ្នកលើកទឹកចិត្តគាំទ្រដល់បេក្ខជនព្រមទាំងទស្សនិកជនជាច្រើនបានមកជួបជុំគ្នានៅស្ទូឌីយោទូរទស្សន៍ Hamir HD TV សាទំនើប Ion Mall មានជ័យផ្លូវ6ថ្មីចា៎នេះគឺជាសកម្មភាពថ្ងៃទី2សម្រាប់ពួកខ្ញុំដែលជាចាច់ដែលត្រូវមកជ្រើសរើសយកបេក្ខជនយកមកជំនួសយកមកអស់កម្លាំងមកសុំមកកំប៉ុងមកណាយកទៅបំពេញយកទៅកៅបន្ថែមចាព្រោះអស់ថ្មតាបងប្អូនទាំងអស់គ្នាមកចូលទៅក្នុងអូជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជាសកម្មភាពថ្ងៃទី2របស់ខ្ញុំនឹងចាច់3រូបទៀតដែលមើលសកម្មភាពនៃការប្រកួតរបស់បេក្ខជនម្នាក់ៗនៅក្នុងកម្មវិធី Cambodia's Got Talent រដូវកាលទី3នេះអូមើលទៅសកម្មភាពបេក្ខជនសមត្ថភាពខ្ញុំមិនស្ទើរតែអត់ជឿថាសកម្មភាពរបស់បេក្ខជនម្នាក់ម្នាក់ផ្លែផ្លែខ្លាំងខ្លាំងអ្នកខ្លះមកជាគេហៅថាជាក្រុមបាទហើយមានអ្នកខ្លះមកជាម្នាក់ម្នាក់ឯងប៉ុន្តែសមត្ថភាពពេញមកពេញខ្លាំងមែនទែនជាប្រកំឡងកូជុលនេះគឺតែងតែធ្វើឲ្យធម្មពលខ្ញុំបាទមានចិនិចពីការទោះបីអត់ងុយមិនក៏ដោយហើយ
បើមិនអត់ងុយអត់ងុយយប់ឡើងព្រោះថាពេលដែលយើងធ្វើការអត់ងុយហ្នឹងត្រូវធានទីណាហើយឆ្ងាញ់រសជាតិថ្មីបងថ្មីឆ្ងាញ់មែនតើបាទមែនដែរអត់មែនចេះនិយាយលេងល្អមែនដែរបងប្អូនពេលកំពេចញ៉ាំទាំងអស់គ្នាត្រូវការធម្មពលកម្លាំងបន្ថែមហ្មងបងប្អូនពេលស្ជាក់ប៉ះកម្លាំងគូជុលគណៈកម្មការអូមួយបាទអរគុណជ្រាបដៃបាទជួយសួរបាទយីហូបមិនអស់បើធំម៉ឹងលោកព្រះហើយអូអានេះក៏បាទអរគុណច្រើនក្មួយបាទអ្នកយកឲ្យស្អាតស្អាតទាំងនឹងទៅខ្លាំងហើយកម្លាំងហើយអូយអូយអាយ៉ាអូជំរាបសួរបងអេចាក់ចាក់អុយអូណាចាក់អុយមកចាក់អុយមកបានមកមួយគ្នាលឿនបបាក់ដាក់នៅចាស់បើកឡានស្ទៀបផ្លូវមិនមែនមើលផ្លូវទៅគឺស្ទៀបហ្នឹងហើយហៅឡូអូអាយដល់មកអូយអាយដល់ជួយអាយដល់បាទអូខេខោវាអាវមកប្រូអញប្រូពួកប្រូស្ដាំយូរហើយនេះអូខំពេញទីជែនជែនបងយើងទៅបងមើលគណៈកម្មការអីធ្វើកម្មការមើលបេក្ខជនបេក្ខជនចា៎រហូតមកដល់ពេលនេះគ្រប់យ៉ាងគឺបានត្រៀមរួចជាស្រេចរួមទាំងគណៈកម្មការផងដែរពួកគាត់បានមកដល់កន្លែងអង្គុយរបស់ពួកគាត់កំពុងតែរង់ចាំយ៉ាងអន្តរសាពួកគាត់ពិតជាចង់ឃើញការបង្ហាញសមត្ថភាពទេពកោសល្យរបស់បេក្ខជនទាំងអស់ភ្លាមតែម្ដងCambodia's Got Talent មានធម៌បលជំរុញដល់ខ្លាំងក្លាពីគូជុល